្ដីតែជុំគីមស្រុងព្រីមៀមម៉ូតូឥឡូវគីមស្រុងព្រីមៀមម៉ូតូយើងបាននាំចូល VCLX 507 Kuru ដែលប្រវត្តិសាស្ត្រ507អត់ដែលមានស្វាបើទេឥឡូវយើងបានយកអា Kuru ស្វាបើមកហើយអញ្ចឹងវាអូតូបិទយើងបាក់ចាំបិទខ្លាំងដូចមុនទេអញ្ចឹងឥឡូវយើងបានចូលមកហើយមានពណ៌ខ្មៅហើយនឹងពណ៌ត្រីចាតែជន់ដែរកំពុងតែស្ដាយរត់រថយន្ត507 Kuru ដែលមានស្វាបើហ្នឹងឥឡូវយើងបានចូលមកហើយI'm going to go over here.